ងចូលរួមកម្មវិធីមិត្តយើងទី2ហ្នឹងគឺជាលើកដំបូងដែលបងធ្វើកម្មវិធីសប្បុរសជន concert អញ្ចឹងណាអូនបងមានអារម្មណ៍ថាសប្បាយចិត្តហើយរៀងភ័យភ័យតិចព្រោះយើង performance មានមនុស្សច្រើនដែរកាងឹងហើយប៉ុន្តែមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងនិយាយទៅព្រោះអីពីមុនកាបងនៅរៀននៅអីអញ្ចឹងបងមិនសូវមានមិត្តភ័ក្ដិមានអីច្រើនទេហើយកាលពីហ្នឹងពេលហ្នឹងបងព្រះហាមនុស្សយើងចូលចិត្តជួយគេដែរអញ្ចឹងគិតថាចង់ថាធ្វើការសប្បុរសជនអីចឹងខ្លួនឯងកម្មវិធីខ្លួនឯងគ្រប់សម័យអញ្ចឹងដែរអញ្ចឹងដល់ពេលអញ្ចឹងបងបានជួយពួកអូនពួកអូននឹងបាយទៅបងមានដំណឹងលើការសម័យដែរអញ្ចឹងសប្បាយចិត្តមែនតើទៅភៅតាំងពីទូបងចូលចិត្តអានស្វ័យដល់ឥឡូវហ្នឹងបងកាងជា DJ មែនក្នុង club bing ឯងមែនប៉ុន្តែពេលបងទៅណេបងនៅតែអានសភុហើយថាសភុគឺជាចំណុចមួយដែលសំខាន់ដែលថាជាចំណុចមួយហៅថាដល់ល្អមែនតើដែលជាផ្លូវមួយដល់ធំបំផុតដែលអាចជួយពួកគាត់ឈានទៅដល់អនាគតដែលពួកគាត់ចង់បានអ្នកខ្លះមានឱកាសអានឬក៏អត់ចង់អានប៉ុន្តែដូចគ្នាយើងមានការគិតគឺថាវាខ្វះខាតមែនតើការពិចារណារបស់មនុស្សយើងមួយមួយទៅមនុស្សមួយនឹងតំណាងមួយមួយបងនៅពីទូចទៅហៀនណាម៉ាក់បងគាត់ខ្វះខាតច្រើនហើយចឹងបងអត់សូវមានលុយទិញសភៅទេសូម្បីសភៅក៏បងចេញពីបណ្ណាល័យដែរចា៎absolutely បបកាត់បងនឹងចូលរួមមែនតើពួកអីរយៈពេលអូមានរយៈពេល3ថ្ងៃត្រូវហ្នឹងហើយបងនឹងចូលទាំង3ថ្ងៃដើម្បីប្រមូលថវិកាទាំងអស់ដើម្បីយើងទាំងសភៅទាំងអស់គ្នានឹងចែកចាយដល់បងប្អូនដែលគាត់ខ្វះខាតហើយបងប្អូនចំនួនក្រោយពួកបងសង្ឃឹមថាពេលដែលពួកគាត់មានចំណេះដឹងមានការពិចារណាទៅប្រទេសជាតិយើងក៏កាន់តែរីកចម្រើន